phía bà là lúc chẳng ở lúc xoay ra trong là Atma mình ai tới ban tê pro cả Sama Samput trong và nhặt thà nơi bà chạ tay chỉ bó mình ban bà vô tay chỉ bó tới Atma mình ai vô tới ban đi riêng rau ní mình hiên tư lòi xa miên chỉ mưa nút pro hai là miên chỉ mưa nút pro trang và Sama Samput trong và nhặt mình ai nơi bà chạ tay chỉ bóเราให้บานเจี๊ยเรื่องลูกตูเราไปเรียนเมียนเทียบปะอ้องตรงเทียบบานปะอ้องเอาสารมอนสารมอนเตะเจบรางบวาสะสามเตะโซดสารมอนไปโกอ่องนุ๊กเอาเตยแต่ครุฑมาหันไล่จะไตรเจบอันต่างสังก็ได้มันใบสเปียโยเตยตีมันใบสเปียโยเตยตีลอยซ่องโซดสารมอนเอาจะนั่นเลยปลาจะไตรเจบบ้างกับเอาสารบัตในสักยะปลาจะยะพรุ่งเลยปลาจะไตรเจบนุ๊กอะไรนั้นบานจะได้ใส่ยังไงหายเตะเจบรางบวาสะใส่มาสำนายโยใส่มาแล้วจองส่องจองให้ยังปลาจะไตรเจบหมดทั่วสองกำไงได้เติมไอเจเจบรางบวาสะสามเตะสำนักติโคเมียนจมงือส่องบานสารมอนให้từ nơi ti cái này na là làm tao chia hai tao làm một bên mà chia hai nâng miền phản tao làm một bên làm chư thành việt miền chìm ngư xây châu mộc miền chìm ngư xây châu mộc không cả nặng lại nhưng bàn xong cả làm hết có rอบbàn châu tha miền chìm ngư đã lại tao là bên này là chia hai tao làm một bên nước bàn tới là xa sẽ khá bọn tỷ pi lại nơi pha chả lại bó nốt nhưng tới là xa chót từ bên còn tay thì mà làm xong một đi tao là tiền tròn biết hai nơi pha chả lại chỉ bó đấy hạt tham ăn này nơi sòng cái đấy miền về có miền khay có miền bà san na trên nơi không quạt nào muôi đây thùng bàn na cả đôi rồi xong bay đây nó mà hết ta pia ta cả đôi còn tay mà bót nó miền tay bị khô mà ong khô bị nó cao bị nó sốt tay xàm mà lấy chẳng mà lọt hai lại bị khô tụng nơi tay gì bó không quạt để tay nơi không tư hàng cao không là bòn ai về điệp lư là nơi không tư hàng lệch nơi hạt ba chóp nơi là bòn ôi là hạt ba chóp nơi là bòn bót mình một than nơi bà chạ tay gì bó tí bàn từ đây là hạt ba đi về nè con mà đầy bọt miền sức tại ảnh rồi xa miền thì khổ là cây nơi miền tem là ảnh to là tiền bao không bọt môi núc miền bọt âm miền cọt tràn cọt môi nơi mà ỏng ấy cọt môi nơi mà ỏng ấy xong bay cọt đọc mày cả đôi về liệp lư cầm áo tay nơi bà cha hạt ba ẩm pi cọt rồi chỉ nơi không cọt từ hàng cao thì lạc lòng cọt từ hàng lấy bọt đọc mày phải ngày ra lấy chẳng ngày đọc mày tay nơi không cọt nửa lại rư nơi hạt ba chọp nâng cọt nửa lại một tháng đã xa tay chỉ bỏ bán mình ta bạt đài mà mấy trang tiền bà không có nô miền cần tụp tràn cần tụp môi nơi mà ỏng bây giờ luôn ra tới nơi không ai bản tụp nô cầm ói đại hạt ba phi bản tụp nô bạn đại hạt ba ni sạch giác qua chỉ giác to là tiền bà không một tụp nô miền phi bay ỏng nó tới hạt ba chỉ po môi hạt môiอย่างam nữ chạy bò anh đi nhà phía này ọt xua đấy bằng nhà bằng đi xài giác lại tới kia nên xong ỏng cái điểm anh cũng xua to tên rằng là phi là phải mà anh chạy chạy làm vào sạc sàng mà tệ ní chỉ cách ca lại xong tới sòng mót đấy nè mình men bị copy on bay on ọt miền cách sòng mót đấy rồi ní chỉ cách ca vào xong vòng anh xong mình cũng chỉ cách ca vào xong từ sòng mót bàn sòng mót lòi cầm lại xong rồi phơi đi miền bị copy on bay on lưng ọt miền cách tới sòng mót đấy tới từ spia tới vào đói bởi vậy là cái này miền người từ spia chọn luôn đấy lưng này cao rồi là cái thân ai sòng mót tới chỉ tệ chạy vào vào sạc sòng tệ mình ai sòng mót bàn tệ sòng mót lòi xong là mày giang cái là bàn bà thân là chỉ vọt dưỡng miền thế vì bảy on hay lục miền là biết tròn tư mưa kia bà lục lúc mình bay vô sòng cái tới có màu bị bá nên tới là bà bị khổ là cây miến còn một chục chung kia không thể mà hái xong tệ chạy vào và sạ sầm mà tệ ông pi bị khổ tới nó ai bàn rồi và là oi là bà cô pi bảy on mình bàn đi lúc to là tiền bị khổ sàm mà lấy lưng của bà sóc của bà thì cá ai còn cá lòi cuộn ấy làm bay bồi chia chùm pua và là tận lái bàn lái được ti nên chỉ bị còn cá nông cho bắp mình với em pi cá còn cá nó miếng cá còn rong của mui và cá là việc còn đây thì mình làm mình ai chăm on đi cô thà tông mặt hang của miên tông đằng song hang của miên ở đo trong và đôi cá nó tia nhà ven đây của miên còn cá miên của mui và việc còn cá từ on điเปียกปีโคสามมาเลยอดเมียนส่งไปปีโคในก็ได้อดเมียนกรองในครัวไอ้นี่คือบ่าวสามมาเลยไปบ้านก่อนไปกินต่อปีโคปีโคก็โยกซื้อสบายจะมาลองอดเมียนกรองเนี่ยไอ้กรองแบบกรองตรงแต่บางครั้งส่งไปกาหรือกาชุบบนหลอบหมกไอ้จ้องตรงไอ้จบเนี่ยอันนั้นก็ชั่วสักกรองลอยกรองเมียนตรงแต่บางครั้งปีโคก็มันจะจอกกรองโดยช่องไหลก่อนใต้บ่าวช่วยจบเนี่ยโดยเชี่ยสามมาเลยไปกาชุบบานมาให้ไปกินต่อปีโคไอ้ปีโคเมียนสลักชุบหลุดเราถึงเลี้ยสลักเตยให้เราไปจ้องเลยตรงไปอดจบเนี่ยทีเรื่องมันชั่วช้ากรองทีอะไรนี่เปียกเราก็คอว่าการบอลนั้นก็คอก็กรองคนไอ้ก็คอได้กรองคนไอ้นั่นกรองlàmไปจักคนไอ้อันนี้ก็จะลองเปียกนะนั่นกรองlàmไปเรียบจ้องคนไอ้นี่โบเจียเปรี้ยงบาตามสภาพบอลกากับรองนี่
ក្រងដើម្បីខ្លួនយើងក្រងដើម្បីខ្លួនយើងក្តីឲ្យគេក្រងដើម្បីយើងក្តីដើម្បីពាក់នោះឥឡូវបើបាសកបាតិកាក្រងដើម្បីបូជាពុទ្ធឲ្យដាច់សិលខាមកើតទេបើភិក្ខុសង្ឃកាត់ណាបើភិក្ខុនឹងសាមណេរបូជាពុទ្ធក៏ដោយឲ្យតែហ៊ានក្រងកាត់ទោសក៏ដោយហ្មងហើយបរិមៈមួយទៀតខាងចុងប៉ុណ្ណោះដៃគេចងជាផ្កាចងវែងហើយនោះបរិមៈបានទីអីថាបើពាន់ចេតិយបូជាមួយខ្សែនោះបាក់មកជុំបានមិនកាត់ទោសទេតែហ៊ានដល់2ជុំកាត់អាបត្តិក៏ដោយនឹងផ្កាដែលចងជានយោលផ្កាជាប់គ្នាវែងខ្សែវែងក៏បាត់បានមកជុំទេ2ជុំដល់ភិក្ខុដតីទៅ3ជុំដល់ភិក្ខុដតីទៅភិក្ខុដតីផ្សេងគ្នាបានទីអីថាបើចងជាខ្សែវែងសាមណេរឬភិក្ខុពាត់បានតែ1ជុំទេបើហ៊ានលើសដល់2ជុំកាត់អាបត្តិនាំឲ្យពាត់នៅក្នុងសាលាឲ្យចេតដីកន្លែងណាមួយហើយយើងចង់បូជាពុទ្ធដូចថាក្នុងវិហារចង់ពាត់មកជុំវិហារខាងក្នុងហ្នឹងមកជុំបានតែលើសមកជុំតិចកាត់អាបត្តិបណ្ដោយសាមណេរកាត់ទណ្ឌកម្មហើយឯងយើងក៏ហោះអត់មានដល់ម្លោះទេគ្រាន់ក្រងខ្លួនយើងដាច់សិលក្រងដើម្បីពាក់ខ្លួនយើងដែរហើយឯងភិក្ខុសាមណេរការបូជាដល់បរតនៈក្លាយក៏ដោយឲ្យតែក្រងខ្លួនឯងដើម្បីបូជាកាត់ទោសអាបត្តិប្រកបសាមណេរទណ្ឌកម្មអានេះសក្តាអានេះពាក្យមួយហើយពាក្យតទៀតសួរថាចានស្រាក់ស្លាបព្រាប្រាក់អត់ចានប្រាក់ស្លាបព្រាប្រាក់ដែលជាវត្ថុប្រើប្រាស់បើជាយកគេប្រគេនលោកតើលោកប្រើប្រាស់បានដែរឬទេអានេះគេនិយាយមានទៅជាចានស្រាមានចានប្រាក់និងស្លាបព្រាប្រាក់ដែលប្រគេនលោកបានដែរឬទេជាទៅអានេះប្រាក់នេះមិនមែនប្រាក់ចាយណាប្រាក់ចានប្រាក់ស្លាបព្រាប្រគេនលោកអត់បានទេព្រោះលោកប្រើប្រាស់របស់នេះជាអាណាមាសៈផងហើយប្រើប្រាស់ប្រាក់អាប្រាក់នោះប្រាក់សុទ្ធក្តីប្រាក់ដោយសន្មត់ក្តីអាប្រាក់សុទ្ធគឺប្រាក់សសុទ្ធនឹងអាប្រាក់មែននឹងអាប្រាក់ហើយដោយសម្ភារៈប្រើប្រាស់អត់ឲ្យទទួលទេចាក់ទៅមាសទៅប្រាក់បើរបស់គេក៏មិនរបស់គេគ្រាន់តែកាន់នឹងដូចនិយាយមានធ្វើបន់ទៅទៀនយករបស់ខ្លួនខ្ញុំនិយាយបរិយាយខាងក្រៅបើនិយាយមុនលោកទៅនិយាយគាត់មានជើងពៀនប្រាក់ចានក៏ចានប្រាក់នេះដើម្បីបំពេញបន់ឲ្យខ្លាំងខ្លាដល់ប្រគេនលោកណាហ៊ានទទួលដាក់អាបត្តិទៅគាត់នឹងអាណាមាសៈទៅគាត់ប៉ះប៉ុនគេក៏មិនដែរឲ្យទៅហ៊ានប៉ះអាបត្តិទៅគាត់បើអាបត្តិទៅគាត់ដែរបើងាប់ពេលនោះដែរល្មមដែរបិទសុគតិបើទៅជាទុគតិនោះវិញទៅម្ល៉េះហើយបើយាយណាជ្រះថ្លាយាយធ្លាប់មានកែវកកកែវប្រាក់ក្តីកែវមាសក្តីភាជាអ្នកណាសម្រាប់ប្រើប្រាស់ដែលជាទទួលកិត្តិយសរបស់ចាស់យើងឯប្រសងកុំយកកិត្តិយសមាសប្រាក់ដាក់ជើងពៀនមលូស្វាប្រគេនលោកអត់បានទេតែហ៊ានដាក់លោកណាហ៊ានកាន់អាបត្តិទៅគាត់ដោយសារអាណាមាសៈទៅគាត់នេះមិននិយាយគាត់ដាក់នេះប្រគេនមកហើយលេងប្រគេនសភាប្រាក់ប្រគេនលោកដាច់មកហើយតែប្រគេនលោកដាច់អត់បានទេគាត់ប៉ះប៉ុនគេមិនបានតែប្រគេនខ្លួនឯងទៀតរបស់ឯងទៀតអាបត្តិរហូតទាំងអស់ហើយ6ពីប្រាក់ដុំអានេះជាអាបត្តិនិសក្យបាចរិយាលើសព្រាប្រើប្រាស់អាប៉ះអាណាមាសៈទៅគាត់ទាំងអស់អាប្រើប្រាស់ក៏ទៅគាត់អាកាន់នឹងក៏ប៉ះទៅគាត់ទាំងអស់ប៉ុន្តែបើគេធ្វើគាត់គេមួយគេធ្វើគាត់ឈើគាត់ស៊ីម៉ងអញ្ចឹងទេតែមានសម្ភារៈរបស់គេកន្លែងនោះដោយថាមានធំមានតុកមានកៅអីមានរបស់ប្រើប្រាស់ទាំងអស់នោះសុទ្ធតែធ្វើដោយមាសដោយប្រាក់ស្ទើរក៏ដោយជើងពៀនអ្វីក៏ដោយមាសប្រាក់ទាំងអស់ហើយគេមិនមែនថាប្រគេនមាសប្រាក់ខ្ញុំអាណាសូមប្រគេនគាត់នេះដល់ប្រសង់ព្រមទាំងបរិខាប្រើប្រាស់ក្នុងគាត់នេះទាំងអស់ឯភិក្ខុប្រើផ្សិលមាសប្រើផ្សាក់ប្រើផ្សិលប្រាក់របស់យាយនៅក្នុងគាត់នោះប្រើបានកុំតែយកទៅប្រើកន្លែងណាទេតែយកប្រើកន្លែងណាទេកាត់អាបត្តិទៅគាត់អាណាមាសៈបើប្រើលើកន្លែងនោះអានឹងអត់ត្រូវព្រោះនិយមចូលក្នុងសេនាសនៈសំបីគេធ្វើសេនាសនៈកន្លែងនោះក្រាលដល់មាសផងសម័យពីដើមក្រាលដល់មាសក្រាលទៅមុនសឹងទៅមុនប្រើប្រាស់ទៅតែប្រយ័ត្នកុំស្ទាមឯលេងមាសនេះរលងល្អតែស្ទាមអាណាមាសៈចុះបញ្ចាប់ប្រធាននៃការបោះយកដៃទៅជូតមែនសពុតជូតមែនក្នុងការប្រើប្រាស់ការជូតលាងឲ្យស្អាតអត់ទោះបីអ្វីទេរាប់បញ្ចូលសេនាសនៈតែពាក្យដែលសួរនេះមិនមែនជាប្រគេនប្រសងទេឯកជនចំពោះលោកមួយហ្នឹងអត់បានទេបងហើយឯលោកយាយក៏សុំប្រុងប្រយ័ត្នរបស់ណាដែលជាអកប្បយវត្ថុយើងកុំយកគ្រាន់បើចង់ផ្ទិលមាសផ្ទិលប្រាក់ប្រគេនយកបុណ្យច្រើនអត់បានបុណ្យច្រើនទេបាបច្រើននេះបាបលោកប្រើបាបច្រើនប៉ុន្តែបើយើងចង់បានបុណ្យក៏យើងធ្វើកត់មួយទៅធ្វើកត់មួយហើយយើងចូលគ្នាទៅណាមានផ្ទិលមាសផ្ទិលប្រាក់ធ្វើកត់ឲ្យវាកត់នោះប្រគេនប្រសងព្រមទាំងបរិខាក្នុងកត់ចំពោះប្រសងទាំងអស់នឹងលោកមានសិទ្ធិប្រើនឹងប្រើអត់អីទេបានបុណ្យមកហើយបើមានថាប្រគេនផ្ទិលមាសផ្ទិលប្រាក់ឯណាថាវាប្រគេនកត់នោះទេព្រមទាំងបរិខានោះប្រើបានទាំងអស់ឆ្លៀររហូតដល់ព្រះអង្គហាមកុំឲ្យទទួលខ្ញុំប្រុសខ្ញុំស្រីគោតម្រៃសេះអត់គោកបីតម្រៃសេះមិនឲ្យទទួលទេប៉ុន្តែបើអ្នកមានតែមានភេទជាអ្នកខាងក្នុងក៏សិតតែមាសសិតតែប្រាក់មានខ្ញុំកំឡោប្រុសស្រីមានគោកបីតម្រៃសេះនោះផងខ្ញុំកណាសូមប្រគេនសេនាសនៈកត់នេះចំពោះព្រះសង្ឃព្រមទាំងបរិវារព្រមទាំងបរិខាទាំងអស់បានទាំងអស់អត់ត្រូវទោសអ្វីទេនឹងបើមានកលឹះមានសេនាសនៈផ្សំផង
lấy to riêng thì bấy xua thả lôi mà lấy lại là hào thá sạc mà lạc cắm đôi mà lấy hào thá sạc mà lạc cắm miên còn màn dáng cứ vậy class xong là cô lưu mày tái chui bình vô ở bán phơi sả phong lấy phơi sả này tập phơi sả về ọt về nghĩa nè này bánh hà muối mà sạc mà lạc cắm anh đứng xong ở luôn ở bà sọ bà cái từ chia đây pro sạc mà lạc cắm cứ phơi ở cua cách phơi ở cua là sạc mà lạc cặp bây giờ sạc mà lạc cặp bạnสมณกรรมนั้นบานเราระบอบลายลูกเตยชันเตยปลาปลาเตยเฟื่อกับประหยัดสั้นซ้ำลูกปลาปลาโลเจียพูดตะเกียมต่างมูลยำใจไล่ถามวยพูดตะเกียมมวยปีจะเกียมพูดตะเกียมระบอบเราเชื่อวอไปก็ลอยเอาจากดอกลายของปีผ่านได้หายท้าพูดตะเกียมบ่าวไปโคนาแต่เลาะสมัยจังสมัยกัดวอกัดดำเชื่อไว้อันนั้นเตยกับบ้านปลาจะเยอะเอาระบอบหน้าหลายดอกอ่ำปีปุ้ยปลามย่างปุ้ยปลามย่างเกียปีจะเกียมมวยพูดตะเกียมดอกปีไหลบ้องเมียนพูดตะเกียมดอกปีไหลปีจะเกียมเมียนปุ้ยจะดอกลางเมียนปุ้ยจะดอกลางเมียนสมองเวียปลามมูลละปีจะระบอบก้าวลงไปเมิ่มมูลละปีจะก้าวลงไปเมิ่มโดยจะเมิ่มลำลงเมิ่มตราวเมิ่มต่างอ่อนนู้เอาจากเมิ่มหน้าเลยเราเตี้ยเมิ่มนู้ไปเข้านาเฮียนจะยอมมาบอกกินไปเข้านาเฮียนเวียเฮียนปุกจ่อจ่อยเพื่อเอาเครียดเพื่อละบ่อเตยบ้านตุกก่อนใส่เนี่ยนะบ่จีจะลงไปเลยอันนั้นบ้านปลาจะเยอะโปรจีเลยพ้องโปรละบ้านพูดตะเกียมพองบ่เมิ่มต่ำลงเมิ่มละบ้านหน้าเลยเมิ่มถึงเราเตี้ยบ่ลูกนาเฮียนสงอเฮียนเพื่อปุกจ่อจ่อยเตยบ้านตุกก่อนเราโมทามปีจะเกียมมันนั่งหาหลามมูเละปีจะละบ้านก้าวลงไปมูเละปีจะก้าวลงไปเมิ่มตีปีขั้นแช่ปีจะเราจะlàm chơi lại tới đâu để làm cổ ba bị khôn nạc cặp làm cô là bạn pa chỉ á lại biết hai phút tự kiềm bạn làm cô còn là hoa cặp rồi chả haiหรือsao mà đấy cặp rồi chả hai tay bị khâu chui luôn mày cổ nô bà hiên cặp chẳng chỉ làm mày cổ nô anh ấy kia bảo phết pi chả kiềm của nó đâu ẩm pi mày bà hiên cặp hiên chẳng chỉ làm bị khâu nó là bắt tụi con anh ấy pi chả kiềm của nó khăn chả bị trắng đâu ẩm pi làmหรือlàm chơi bà bị khâu na hiên cặp làm chơi pi làm anh ấy bảo pa chỉ á phút tự kiềmไอ้มาสามมันเลยก็ฮอกกับไม่เฉยเลยแต่ห้าอย่าลุกจังลุกไอ้อาไปหาชักสมุดอย่าตึกออกดอนแต่เฮียนรวมมาไปอาบัตตกอดมวยเราชั่วท้าปีจะเกี้ยมดอกปีเดิมขันจับปีจังบ้านปีขันจับปีจังอักจับปีจังลงปีตรุยโดยจียังจีกับหอมเลยนึงบ้านหน้าลงปีตรุยมาจากออนไลน์อันนั้นถึงเราเตี้ยบ่าวไปเข้าหน้าเฮียนกัดไม่จีสลักจีอย่างปีตรุยโน้อาบัตปลาจะยะลอยห้าท้าพูดตะเกียมบ่าวเราบ้านนู้จีเล็กใส่มาให้เนื้อเวมาจากอะไรอันเราของปีตรุยนั่งอักจะปีจังไปเข้านาเฮียนช่างเฮียนกัดกันเจ๊ตระบัดตะก้อนลอยให้ท้าปีจะเตรียมเราของปีตรุยนั่งอักจะปีจะลงปีตรุยพระโลปีจะนั่งลงปีข้างโดยจะอำเภอไปเข้านาเฮียนกับลำเภอปลาจะยะพวกพูดตะเกียมจะอำเภอตีโยจีการกับโยมมาเกณฑ์ลูกนาเฮียนซ้ออำเภอนั่งปลานั่งลงปีข้างเฮียนซ้อมาไปอาบัดตะก้อนมวยลอยซ้าปีจะเกียมเรามันใส่ใส่ลำสลอบ่าวไปคนนักกับไปได้มันออกปลาจะเยอะบ่าวกับพ่อกับยมมากินให้ไปคนจังลูกเถื่อนเรียบใส่จังลูกเถื่อนเรียบแกรลูกเฮียนลูกใส่ใจนกแต่เฮียนลูกมาไปอาบันตกอดมวยเราเปียท่าพระโลปีจังดอกปีข้างอันนั้นบ้านบัวนั่นนะปรำปีจังไงบอกปัญญามังแล้วดอกปีปุ้ยดอกปีปุ้ยตัวใครตะใบอันนี้จะเป็นบาตุ้มใครตะใบใครขวัญบอลนุสเตะบ่าวไปเขานาเฮียนชันไฟตะใบจุ่มนู้หรือขวัญจุ่มนู้ตราบ้านตะกอดบอลตายขยมเลิกหลังเนี่ยเคยถ่ายอันนี้ปีจะเกี่ยมอันนี้จะใกล้บ่าวสำนักเฉลี่ยไว้บ่าวลูกยีนาโยตะใบมาปลุกจ่อใจใส่อดโมทักกับปัญญาเลยจะอักกับปัญญาได้ตอนเราไปเขาปลาแล้วสลบตะไคร้การอมปีมือมันก็ได้การอมปีลาวก็ได้การอมปีตรุยก็ได้การอมปีคลางก็ได้เอาปุยแผลกรอบนกก็ได้จางปลานี่ไปเขาตรึปลาเอาช่วยจะสำนักกับกูร้อนไปเขาปลาเราจะมืมตะลงเยี่ยวตึงชื่อมาไปกินลงลองไปมืมให้ลูกเฮียนปลุกเจ้าจะบาดตอนลูกปลาถ้าบอกปลาจะโบเยี่ยตาลูกปลาถ้ากับไปยังเราให้เจ้าเบอร์เอากู้ mà gia xong đôi dây người ta prong tham đấy nhom bật thù thế nhá nhom bật lọp lại một đây có màu chua về lấy nhom được láng ở khơi tháp piจะkiếm chẳng on đi từ thưa chia sạm lạc cấpคือthưa ở cua bị khối chẳng ban là bọn nốt nơi ta mình cua đã lấy con tay thưa đòi cày bọn biết là vô cái chặt kem để đồ vì nơi chỉ mà đôi đòi cày đôi chia dây sờ lọp đó การปีเมื่อเราหดเราการอัมปีคลั่ง
កើតអំពីមើមកើតអំពីដើមកើតអំពីខ្លាំងកើតអំពីត្រួយកើតអំពីពូជនៅពូជដោយផ្លែតបែកនិយាយសរុបតែមួយដោយយកផ្លែតបែកមកកញ្ជើទៅហើយនិយាយខ្ញុំនិយាយពីខុសសិននិយាយគាត់ចេះខាងខំធ្វើឲ្យស្រួលពុះចោះចុចឲ្យស្រេចចិត្តឲ្យស្អាតពុះឲ្យអស់អត់ឈ្មោះថាគួរនេះនៅតែមិនគួរដល់ដែរតោះតែមកពីសមណៈប្រើគឺភិក្ខុលោកប្រើដោយយកតបែកមកកញ្ជើមកនិយាយមិនបាច់ចិត្តទេសុំបីចិត្តស្រាច់ឥឡូវត្រូវយកមកប្រគេនលោកឲ្យលោកត្រូវប្រើមិនយើងថាខ្លួនយើងណាមិននិយាយចេះវិន័យហើយបើសក់តាចេះវិន័យយកទៅថាខ្លួនឯងអត់មានទេគួរមកពីសមណៈប្រើដោយថាយកតបែកមកកញ្ជើមកប្រគេនលោកទទួលលោកថាចូលធ្វើឲ្យគួរបើបល័យថាកបយ៉ាងកឡោហេចូលធ្វើឲ្យគួរចូលធ្វើឲ្យគួរនិយាយតាក្តីសាមណេរក្តីត្រូវធ្វើគួរត្រូវមានវត្ថុយកធ្វើមានបញ្មាដោយថាអ្នកខៈបរិច្ចេតយកកញ្ចក់ទៅស្ងាត់ចុចក៏បានសត្វខៈបរិច្ចេតយកកំបិតស្ងាត់ចុចក្តីអគិបរិច្ចេតយកភ្លើងទៅញ័លក្តីអានឹងមានរបស់ស្ងាត់ប្រើមាន3ទៀតបើលោកប្រើថាចូលធ្វើឲ្យគួរនិយាយបើមានកំបិតក៏កំបិតនឹងថាទៅកំបិតឲ្យតបែកដាក់ឲ្យសង្កត់ឲ្យជាប់សង្កត់ផងថាផងឲ្យស្មើគ្នាថាគួរលោកម្ចាស់កំថាលោកថាចូលធ្វើឲ្យគួរយើងថាគួរហើយលោកម្ចាស់អត់បាននេះអតីតអត់បានអត់គួរនៅមិនគួរដល់ដែរអានឹងសំប្រុងស្មារតីណាលោកថាចូលធ្វើឲ្យគួរនិយាយត្រូវនិយាយជាបច្ចុប្បន្នតាត្រូវនិយាយជាបច្ចុប្បន្នកុំអតីតកុំអនាគតនិយាយជាបច្ចុប្បន្នធ្វើឲ្យថាឲ្យស្មើគ្នាផងដោយថានិយាយបច្ចុប្បន្នមែនគូរួចហើយចុចរួចហើយបានថាគួរលោកម្ចាស់គូរួចទៅហើយបានថាគួរលោកម្ចាស់គួរលោកម្ចាស់ណាអាដៃដកផុតបាត់ទៅហើយតើមាត់ថាមាត់ហើយយ៉ាងដៃមាត់ក៏សង្កត់ដៃក៏សង្កត់ចុះឬក៏កំបិតសង្កត់ចុះអាសង្កត់ឲ្យមាត់ថាស្មើគ្នាគួរលោកម្ចាស់ចុះបើសង្កត់ចុះហើយមាត់ថាដៃស្មើគ្នាដែរតែថាជាអតីតកាលគួរហើយលោកម្ចាស់អត់គួរដែរដៃនៅជាប់នៅដែរកញ្ចក់ដែរនឹងគួរលោកម្ចាស់អត់គួរដែរអានឹងរឿងនេះសូមព្រះអង្គក៏ជ្រាបໄວដែរបើគេប្រគេនមកព្រះអង្គអត់សួរគេអត់ប្រាប់គេឲ្យគេថាគួរឲ្យលោកម្ចាស់ក៏ប្រគេនតបែកមកខ្ញុំនិយាយពាក្យមិនស្រួលវិញអត់ខានបានប្រគេនតបែកមកគេឡើងគេចេះផងគេថាគេធ្វើដោយកបិតអីធ្វើដោយកញ្ចក់អីគេថាគួរលោកម្ចាស់លោកមិនឆានបាត់ទៅគាត់តឡើយគ្មានគួរទេប្រសក់ថាមកពីលោកសង្ឃប្រើបានថាសមណកម្មនោះគឺគួរពីលោកសង្ឃប្រើលោកសង្ឃត្រូវប្រើឲ្យយាយតាត្រូវយករបស់3យ៉ាងទៅធ្វើកំបិតក្តីកញ្ចក់ក្តីភ្លើងក្តីយកទៅញ័លឲ្យថាជាបច្ចុប្បន្នកុំថាគួរឲ្យលោកម្ចាស់អត់បានការនឹងគួរលោកម្ចាស់អត់បានការគួរលោកម្ចាស់ធ្វើនឹងថាស្មើគ្នានឹងសូមលោកយាយជ្រាបໄວហ៎មានប្រសាសន៍ដល់ទៀតឥឡូវឧទាហរណ៍ស្ដែងបដោះជាប្រគេនបបរយ៉ាងគូបបរត្រីពេលព្រលឹមឥឡូវស្ដែងណាឥឡូវនិយាយលោកគ្រូសូមឲ្យខ្ញុំលើកហើយណាហើយសូមប្រុងស្មារតីព្រោះយើងស្ដែងបដោះយើងធ្វើឲ្យឆ្ងាញ់ផងឲ្យស្រួលផងឲ្យលោកបានឆានផងព្រោះស្ដែងបដោះអានឹងវាចូលដុំពីដើមប៉ុន្តែនៅដោះឥឡូវសូមលោកយាយនឹងចាប់អារម្មណ៍ព្រោះរឿងរបស់លោកយាយគ្រប់គ្នាបដ ாய் ហ្មងហើយទាំងឡាយថាស្រុះហើយនឹងបាញ់និយាយទៅអានឹងវាចូលគួរបាត់ទៅហើយបើនិយាយរបស់លើស្រុះហើយលោកឆានបានទៀតតើយើងធ្វើដូចម្ដេចយើងត្រូវយកសណ្ដែកទាំងចានមកប្រគេនលោកទៅមិនថាខ្លួនយើងណានឹងស្ដាប់ពីខ្ញុំបានយកសណ្ដែកទាំងចានប្រគេនលោកទៅលោកថាចូលធ្វើឲ្យគួរហើយយើងណាយើងយករបស់លោកទេស្រួចសមហ្នឹងហើយស្ព្រាក៏ដោយដៃយើងក៏ដោយចាប់បើកុំឲ្យចាប់លើកឡើងអត់គួរទេណាបើចាប់មិនតិចយកមកលើកឡើងគួរលោកម្ចាស់ចុចថានឹងការចុចស្មើគ្នាដែរអត់កើតសណ្ដែកមួយចានហ្នឹងបើថាកបិតសង្កត់ហ្នឹងទៅគួរលោកម្ចាស់លោកឆានប៉ាវខ្ទេចក៏ដែរអត់មានទោសអានេះកិច្ចរបស់សមណៈអញ្ចឹងគាត់តែគាត់ថាមិនដឹងបាច់ប្រគេនទៀតទេអានេះនិយាយយកនិយាយខ្ញុំម្ដងទៀតលោកគ្រូគាត់ចាក់ទៅទៀតដើម្បីកុំឲ្យច្រឡំរបស់នោះលោកយើងប្រគេនលោកសិនបានលោកឬក៏មិនទាន់ប្រគេនក៏យកដល់លោកថាចូលធ្វើឲ្យគួរកាប់យ៉ាងក៏ហេមួយយើងប្រគេនដល់ដៃលោករួចទៅហើយដូចថាសណ្ដែកមួយចានយើងប្រគេនដល់លោកស្រ័យទៅហើយលោកហុចវិញថាចូលធ្វើឲ្យគួរអានឹងមិនដាច់ប្រគេនទេណាក៏លោកឲ្យធ្វើឲ្យគួរចូលធ្វើឲ្យគួរនិយាយហ្នឹងបើថាអត់កបិតទេកញ្ចក់យើងដាក់សង្កត់ទាំងអស់ហ្នឹងដាក់ខ្ញុំលើអាការៈស20ទៅចាប់សង្កត់ទាំងអស់ហ្នឹងគួរលោកម្ចាស់កុំឲ្យសត្វបែកថាគួរឲ្យលោកម្ចាស់អត់បាននឹងគួរលោកម្ចាស់អត់បានគួរលោកម្ចាស់អាចុចនឹងខាយស្មើគ្នាកុំឲ្យលើកតែលើកតិចបានតិចលើកទាំងអស់បានទាំងអស់អានឹងលោកឆាន់ប្រាវតឡើយអត់មានទោសទេក៏តែចុចក៏ហើយក៏តាំងខានេះក៏តាំងដកដែរណាមកតែចាំស្ដែងហ្នឹងឥឡូវចុចហើយចុចហើយក៏តាំងដកដែរណាបាទរួចហើយបានថាគួរលោកម្ចាស់អានេះទៅបាទឥឡូវបន្តទៀតណាសូមប្រុងស្មារតីព្រោះកិច្ចការរបស់យើងជ្រាបໄວក្នុងការធ្វើទានដើម្បីឲ្យកបយៈគួរដល់សមណៈឥឡូវលើកឡើងម្ដងទៀតលោកគ្រូលើកឡើងថាយើងយកដៃច្របាច់ក្នុងចានដូចថាសណ្ដែកមួយចានដៃធំ
dương nhọt lấy cho bay đồng hời đây mình toàn đọ hai dương tha ao tại prom đây mình toàn đọ hai khá ở chơi tha chia bài cho bònจะใบปลาอาจจะใบดังท้าสมาเนี่ยจะใบกลัวลูกมันจ้าปัญหาหนักกลมห้อยกลัวห้อยมาเนี่ยนึ่งกลัวมันมาเลยกลัวลูกมันจ้าบ่าวปนังประเกณฑ์ลูกนากับชันบานตะอ๋อปันนี้นี่เย้จำพวกปีเขาตีไอ้สามมาเลยอะไรดิหมดถึงเช่าตัวดอกไปเลยยังมากับบ้านได้สามมาเลยสัวเลยเรื่องของทางสามมาเลยไม่นะเมียนสุเพิ่งครับสามมาเลยเธอกลับไปยัดด้วยปีเขาได้บ่สุเพิ่งน้ำเมียนจังสุเพิ่งน้องเขาตีเมียนสุเพิ่งบ่ปุ่มเขายังไงถ่ายสามมาเลยเธอกลับไปยัดด้วยปีเขาได้หนาราคาหนาลงคอเขาได้สุเพิ่งน้องโบราณนึงจะปีจะเกี่ยมสามเลยปัญญาปีจะเกี่ยมพูดจะเกี่ยมดอกไปเลยกลับไปเลยกอบานแต่ก็อัดเมียนไตรโซเซป่าจะเปิดจะทาสามเลยเธอเปิดแล้วอันนั้นตีทาเลยเหมือนฉบับโบราณนี่ฉบับเนี่ยตะเซ่ฉบับเนี่ยบอกปุ่มมาเลยอะไรปัญหานี่โดยละมมจีเดียบไปนะอ่อนโลสมจีเดียบอะไรอย่างนี้ปัญญาขบัดเงินใจเตี้ยตรองขบัดนาอะไรยังยอมมองร้อนแล้วบอกกระลอกบากระลอกนั่งอัดกลัวดิบางวดด้วยเหมือนเลยไงปื้อบาปเกินขบัดเราลูกไม่พูดนี่ก่อปเกินลูกตื่นลูกชายโจ้ช่วยกลัวยัยกระจอนตรงไหนจดน้องโจ้กลัวลงมาจ้ะแต่มาแล้วลูกใครปลุกจอดใจชันแล้วอัดตัวให้ดีอันนั้นเราบอกกลัวปาแล้วบานจากไรให้กับปะยะนี่เมียนสมณะกับนี่พูดเรื่องเมียนปรามให้ทำปีจะเกี่ยมไอ้ยังช่วยน้ำเมียนใบปัดไทยปีเดียนนักขะปริจิตังสัตว์ขะปริจิตังช่วยเรากับบัดกับบ้านนักขะปริจิตังช่วยเรากระจอกกับบ้านอักจิปริจิตังโยปูจ่อใจลอยเพลิงกับบ้านตีบ้วนนึกประดับปีจังเราบอกอะไรบันเล็กกับบ้านสมุทรกู้อะไรเราเจอละมุดใบปูเลยปะกินลูกต่างมูเลยลูกนามันเห็นช้างอ่อนตั้งวัวบ้านกู้ใส่ได้บ้านสมุทรกับปีจังนึกประดับปีจังบันเล็กกับบ้านไปจะข้าวปะกินต่างมูเลยลูกนามันเห็นบ่อ่อนช้างตั้งร้านนึกสมุทรบ้านสมุทรกู้แต่ให้เป็นสมุทรทำเหมือนกู้ที่ร้านนึกมาโจเปียตีบ้วนทางนึกประดับปีจังเราบอกบันเล็กกับบ้านอันนั้นกู้ตีบ้วนมุ่งจะอภิจังเราบอกใจโดยสวายใจแต่ใบใจสวายใจยอมเอาใบกับไปยาเลยอันนั้นก็เรียกอะไรกับบ้านในสวายปัญญาเราบอกหน้าเลยใจโดยแต่ใบใจพวกทางขวัดก็ใจได้บักใจอภิจังสมมติอดปุ้ยสมมติกู้ใส่ได้ใบจำจอดใจอย่างนี้โดยแต่ใบใจรวมมันจะจังละเอาแบบหมดเอาจอดเราไปทำไก่ลูกไอ้พองหรือก่อนเราบอกหน้าเลยมีกรอบได้เป็นกรอบใจอภิจังสำหรับยกเราบอกอะไรอดปุ้ยอะไรส่งสำลายจากđâyเราบอกอะไรchơi camไปยะน่ะเลยสเปย์อันนี้นี่โปรสเปย์ตึงเล่าน่ะตึงเล่ามาดอกเตี้ยเลยดอกสเปย์ตึงเล่าตึงเรื่องไปกินลูกอันนั้นลูกสงอจัดอัดบานนี่โปรสเปย์ดอกเล่ามาได้ปันแต่บทสังลักเร่อันนั้นจะเป็นเรื่องอภิจังอันเมียนปุ๋ยโลน่ะโดยจีตึงโต้งอันนั้นเป็นเลยว่าโจ้ขนมพะโล้ปีจังลงปีข้างนะอากาศปีจังลงปีกล้วยอันนั้นจีเจ้าบทสังลักจีใส่ถ่ายอันนั้นชั่วโมงอัดปุ๋ยไปเลยอันนั้นอดปุยแล้วอันนี้ชั่วโมงแต่อดปุยนั่นเบียอดเมียนตัวที่ไปแล้วซ้อมสบายจากไรแล้วบ้านไหนกู้ช่วยการไปยักเมียนปรามย่างให้ยังโยนช่วยเมียนใบย่างช่วยลอยเพลิงช่วยลอยสัตราบทไรให้ท่าสัตว์ไปเลยเจ้าไปเลยตั้งช่วยลอยกระเจาะให้ท่าสัตว์ไปเลยตั้งช่วยลอยเพลิงโยนจะย้อนให้ท่าอากิไปเลยตั้งตีบวนนึกประดับปีจังแล้วบ้านไปเลยกรอบบานตีปลาอาปีจังขมิ้นปุยอันนี้ชั่วโมงแต่กู้ต่างอันนั้นไหลไตรช่วยกู้เมียนใบย่างหนึ่งปีเดียวอดเมียนปุยแล้วอันนี้สมมติตะกู้สลับตะหายไอ้ระบำหน้าอะไรมาเล็กกรอบบ้านสมมติตะกู้ตะหายอะไรนั่นพระองค์บาสันลาเจียตะใบอันนั้นกู้เสือหายปลานึกไปโจมปีเจ็บปีจันยี่บอกไปอย่ามังห่างเรือเนาะไอ้เสือกู้นู้ระบำใบกิจเสือเลยระบำต่างใบย่างหรือระบำหน้าอะไรอดเมียนปุยระบำหน้ามาเล็กกรอบบ้านโดยจะขนาวเจ้าบอกองชันต่างกรอบเขาชันตั้งแต่บ้านตะกอนตื้อเลยละมุดไปกินต่างมุดบอกชันตื้อบอกชันตะเพียนต่างกรอบแล้วบ้านตะกอนตื้อปลานึกสมุนแบบนึกประดับปีจังบันเล็กกรอบบานอะไรปัญหานี้บางทางอ้อยอัดใบเว้งน่ะโดยอะไรเนี่ยอันลักหน้าบางจังชันบางไอเธอบานปลานึกบางปูให้เบี้ยกับบ้านให้ไรไฟบอกใบเบี้ยให้มาบันปลาเล็กกรอบไปเจ้าแล้วยังชันเลยนึกอัดใบจำทางปลาเล็กกรอบเจ้าแล้วเมียนตู้อันเมียนนี่เมียนถาอะไรต่างมูลให้ลูกมันจังเฮียนโยกับบัดกับปูจ้อยสบออัดอัดเมียนตู้ที่ปลานึกบันเล็กกรอบบานเลยคนตายบางจังชันกรอบไรอันกลมแต่ชันกรอบบานเลยบ่าวอังเหล่อันนี้จะอัดเธอกลับไปยังอันเหมือนกูยังทากูtớiยังเธอชันในบ้านởใจขนมนึงtớiบ่าวkia nó lắc nôm đi hay tớiไปเลยขอไปอ้อมสมชันtớiกูถึงอ้อมrồiโจขนมเปียท่านึกไปละปีจังบันเล็กกรอบบานอันนี้ปัญหานี้ก็อังถ่ายอัดระบายเลยเจ้าประสันเจริญบอกได้อัดบันเล็กกรอบบ้านให้ลูกเอาใจเฟอกับไปเยอะอะไรเขาได้น่ะ
របស់lại balik ក៏បានឲ្យគេធ្វើកបយៈដូចស្វាយអានេះសាប់ balik ក៏បានដែរណាខ្នោឲ្យគេធ្វើកបយៈក៏វាអត់បាច់ធ្វើទេវាឈ្មោះគួរស្រាយដែរអានេះលោកគ្រូសួរមិនណាសួរថាដូចរបស់ balik ក៏បានដូចជាខ្នោឈ្មោះសាប់ balik ក៏បានហើយយើងឲ្យគេធ្វើកបយៈបាច់ឲ្យធ្វើទៅអីបើឲ្យធ្វើឈ្មោះថាលោកល្ងងឥឡូវអត់ចេះរបស់គួរស្រាប់ហើយចាំឲ្យគេធ្វើឲ្យធ្វើទៅខ្មោចអីរបស់គួរស្រាប់ទៅហើយអានេះសូមបញ្ជាក់អញ្ចឹងណាបញ្ជាក់ព្រះអង្គអញខ្លាចគេខ្លាចត្រូវទោសលេខខ្នោសមុនមិនហ៊ានហែកឆាន់នេះខ្លាចត្រូវទោសព្រះអង្គល្ងងទៀតហើយយើងចេះណាល្ងងរបស់បលិចក៏បានឲ្យគេធ្វើកបយៈអានឹងអត់បាច់ឲ្យធ្វើកបយៈទេវាឈ្មោះវាគួរស្រាប់ទៅហើយនឹងតាមគិតគូណាសួរតទៀតភិក្ខុមានជំងឺអាចឆាន់ខ្ទឹមបានដែរឬទេហើយខ្ទឹមមានប៉ុន្មានយ៉ាងគឺអ្វីខ្លះតើឡើយខ្ទឹមមានប៉ុន្មានយ៉ាងបងតល់ក៏ឲ្យហ្មងខ្ទឹមមានច្រើនយ៉ាងប៉ុន្តែនិយាយពីខ្ទឹមណានិយាយឆាន់សុតគឺខ្ទឹមសុតតែខ្ទឹមសុតកន្លងអត់ចាំទាំងអស់ទេបងព្រោះខ្ទឹមប្រហែលយ៉ាងនឹងតល់បញ្ហាលើមកដល់មកហ៊ានថាបានព្រះអង្គឡានដែលបានឃើញអតីតកាលមកមានបងគណៈឡើយប្រចាំម្ដងបើមិនបានចាំមិនហ៊ានដោះស្រាយខ្ទឹមតែខ្ទឹមមានខ្ទឹមនេះឆានបានខ្ទឹមនេះឆានបានបើកន្លងអត់ដោះស្រាយទេក្នុងបញ្ហានឹងដោយច្រឡំមិនហ៊ានថាខ្លាចខុសតែឆានខ្ទឹមសតែឆានមកសកាបត់នឹងខ្ទឹមពីដើមមកពួកខាងពីខុនណៃទេមេរឿងនឹងខុនណៃចោះឆានខ្ទឹមពីខុនណៃលោកស្រីនឹងឆានខ្ទឹមឆានទៅវាតែដើរខ្យល់គេអត់នៅចិត្តគេទេខ្មាស់គេតែដើរខ្យល់បើទុំខ្ទឹមម្ល៉េះលើចុងកាន់មកយកគេបានខ្លាយរហូតដល់ពីខុនណៃបើហ៊ានឆានអាបាត់បាចរិយៈឯពីខុសវិញបើឆានអាបាត់ប្រកាសខ្ទឹមសុតបានឆានមិនបានប៉ុន្តែខ្ទឹមចៃប្រហែលយ៉ាងអត់ហ៊ានអธิบายទេទុកជាបញ្ហានឹងចាំថ្ងៃក្រោយទេបងណាតែយើងខ្លាចខុសប៉ុន្តែមកពីរឿងខ្ទឹមសុតហ្នឹងហើយតែខ្ទឹមដែលមានប្រហែលយ៉ាងរកអានោះបានឃើញក៏លឺខុសបើមិនចាំមិនហ៊ាននិយាយទេឥឡូវតទៀតបញ្ហាទី2ថាភិក្ខុសាមណេរផ្អែកនឹងជញ្ជាំងបរិកម្មហើយអាចប្រព្រឹត្តទៅជាអាបត្តិដែរឬទេពាក្យថាជញ្ជាំងបរិកម្មគឺជញ្ជាំងដែលយើងលាបថ្នាំពណ៌លឿងខៀវក្រហមសហាន់ស្បាតពណ៌អីក៏ដោយជញ្ជាំងគេបោកលាបគេលាបជញ្ជាំងឲ្យស្អាតហើយភិក្ខុផ្អែកនេះនិយាយចំពោះខ្លួនទៅទេព្រោះផ្អែកខ្លួនទេបានបញ្ចប់ញើសទៅប្រឡាក់ខូចឯនោះចុះបើមានរបស់ទ្របដែរបើទ្របដែរអត់មានទោសទេបងនឹងផ្អែកជញ្ជាំងរហូតដល់អបសេណៈបងឯងក៏ដោយឲ្យតែមានរបស់ឲ្យជញ្ជាំងក្តីសសរក្តីមាត់ទ្វាទ្វាជញ្ជាំងទ្វាក្តីហើយនឹងអបសេណៈរបស់បងឯងក្តីត្រូវមានទំនាប់បើអត់ទំនាប់ទេកាត់អបាត់គាត់ខ្លួនទេកាត់អបាត់គាត់បើមានទំនាប់អត់កាត់ទេហើយតទៅទៀតអាត្មាភាពសង្កេតឃើញបុគ្គលខ្លះធ្វើខ្សែកយកព្រះពុទ្ធរូបយកមកធ្វើជាបន្តោងតើប្រពន្ធវាជាទោសដែរឬទេអានឹងជាព្រះវិជុលទេជាព្រះវិជុលខ្ញុំដាក់កបណ្ដោយអានឹងយើងថាដាច់ស្លាកគោណាបើគ្នាជាព្រះដែរបើគ្នាធ្វើម៉េចទៅជាខ្សោយវិញចងព្រះដាក់ចំកកបណ្ដោយបើគ្មានតាំងឲ្យព្រះនឹងដើម្បីឲ្យរួចចាក់ទុកតាអនាគតអត់ទេគឺថាអញចងកព្រះខ្សែអាណាបាញ់ក៏អញមិនទៅដែរអានឹងគេជឿវិជុលទេប៉ុន្តែជឿមែនច្បាប់ព្រះមែនការពារអន្តរាយបានដែរដូចជាក្នុងកញ្ចក់កសោតហ្នឹងព្រះអង្គសម្ដែងចំពោះពួកភិក្ខុទាំងឡាយដោយយករឿងរ៉ាវរបស់ព្រះអិនដែលច្បាំងគ្នានឹងពួកអសលថាមនីភិក្ខុទាំងឡាយពួកអសលពួកទេវតាដែលច្បាំងជាមួយនឹងពួកអសលព្រះសម្ដែងថាពួកទេវតាទាំងអស់នោះប្រាប់ពួកទេវតាទាំងអស់អាត្មាភាពសង្កេតឃើញបុគ្គលខ្លះធ្វើខ្សែកយកព្រះពុទ្ធរូបយកមកធ្វើជាបន្តោងតើប្រពន្ធវាជាទោសដែរឬទេអានេះជាព្រះវិជុលទេជាព្រះវិជុលខ្ញុំដាក់កបណ្ដោយអានឹងយើងថាដាច់ស្លាកគោណាបើគ្នាជាព្រះដែរបើគ្នាធ្វើម៉េចសធាខ្សោយវិញចងព្រះដាក់ចំកកបណ្ដោយបើគ្មានតាំងឲ្យព្រះនឹងដើម្បីឲ្យរួចចាក់ទុកតាអនាគតអត់ទេគឺថាអញចងកព្រះខ្សែអាណាបាញ់ក៏អញមិនទៅដែរអានឹងគេជាវិជុលទេប៉ុន្តែជឿមែនច្បាប់ព្រះមែនការពារអន្តរាយបានដែរដូចជាក្នុងកញ្ចក់កសោតហ្នឹងព្រះអង្គសម្ដែងចំពោះពួកភិក្ខុទាំងឡាយដោយយករឿងរ៉ាវរបស់ព្រះអិនដែលច្បាំងគ្នានឹងពួកអសលថាមនីភិក្ខុទាំងឡាយពួកអសលពួកទេវតាដែលច្បាំងជាមួយនឹងពួកអសលព្រះសម្ដែងថាពួកទេវតាទាំងអស់នោះប្រាប់ពួកទេវតាទាំងអស់គ្នាថាបើណឯងចូលប្រឡូកក្នុងទីចម្បាំងកាល20ព្រឺរួមព្រឺស្បែកកើតឡើងក្នុងពេលណាត្រូវនឹកដល់ត្រូវកលេចមើលទងរបស់យើងឈ្មោះបជាបតិព្រោះព្រះអិនមានឈ្មោះ4បជាបតិទងបាត់ទងឲ្យធ្វើដូចស្លាបគោអញ្ចឹងធ្វើស្រួចចង់បានមកកាន់ដូចឆាត់យើងស្រួចណាដាក់បជាបតិអ៊ីសានៈវរុណៈសកៈ
ban anh trộn băng phi từ rùm từ xoay cả lại nó về na tới cả lấy mười tuông bao nhiêu bạt từ hơi từ rùm từ xoay nó ba cả lấy tuông môi mình khơi mười tuông tì bay rồi tì buồn mà bây giờ thằng mình đi bị câu thằng lái ai sạc cả tì vào đấy nơi bà cọpเราจะเล่นหรือไรai phi thằng anh lúc bạt phi có miên mình bạt phi có miên aiแต่ทางคนน่าจะนักประจักษ์กันเลยเฮ้ยการบ้าสิได้ปืนร่วมปืนไฟการหลังเนี่ยทางไหนโจรนึกเราทางคนไอ้ใจไปเช่าบักเบียร์เราฮอดเราพุทโธบักเบียร์แต่เด้อปันดักนายยังกะไรเงินเตียนเราฮอดเราพุทโธบักเบียร์แต่ได้ไอ้ใจไปยาแต่นั้นแต่เบียร์กับเบียร์โจปุนาเราเศร้าไปได้อีมาทำไมยังเลยไปยาอย่างนั้นไอ้จะมาเป็นอันไม่ไปยาแต่พลึ่งมาเลยบ้านนึกเราคนพุทธสิได้ปืนร่วมปืนไฟทางนั้นนู้ก็สงบประงบแต่ให้การบ้ามันนึกเราคนแบบพุทธินึกเราทอบัตรทางคนสวากาเตาเราฮอดมาจอบเด้อสดตรองพลึ่งอย่างมามันโซปัทอที่นึกเราคนมาซ่องสวากาเตาเราฮดเราปัจจตังวิธีการพูดเป็นยูให้ต่างเตอเอาเป็นยักษ์ตั้งเราต่างเตอคือโซแต่จอมเครื่องต่างออกการบานนึกเราประพฤติปัทอปัทอไปใช่แต่ไอ้ปืนรุมปืนสบายต่างน้องก็สงบประงบแต่บานปวดหากดออกกันเลยให้อันนี้มีในเรื่องลึกจังเรื่องอะไรประพฤติบานสบายเม้นแต่นี่แต่บอลถ่ายโยรูปพระมาเต้านี่อันนี้แบบละข้างที่นั่นจบคอมาลอยใครงอมาใครพี่ใครงอใครอันตรายหนามวยปันแต่เรื่องนี้ยังทาบาปมาลอยไปโจทย์บ้านกับบ้านได้ไปยัดเงินโจทย์ยังหกใบหกตึกไอ้สอบตึกวัดตึกกอด้วยก็สมัดทำไมเลยก็กอยังโดยจะมันสวยเลยนะอันนั้นเนี่ยมันเขียนไล่ซะเลยดิปัญหาโดยจะโยนลาสปอลเลยนะสปอลนกรูปปุ๊บต้องออกจ้าละจะน่ายังลาสปอลของกับไล่จะมุดจะมัวกับไส้กับไล่นั่งกี่หาคอหาเอายังโจทย์ไปของมีปุ๊บหนึ่งกอยังโดยเจียมันกับรูปปุ๊บบัดโดยยังกับรูปปุ๊บตั้งลำกรเลือกเสียยังยังก่อนไปมันก้มได้ไอ้จองกับกอไล่ไล่ละก้มยอมอดเทียนไทยกูเทียนทำไม่ได้ส้มกูช่วยฟังnói xuaปัญหาโน้ตอะจำพวกตายใจวอบ้ามันบ้านเป็นตู้อธิษฐานหรือวิกาเต้ตุกเอากับน้องหลบหายเจอใจวอนุเจนิสักยะไปเขาเจียมาจ้าใจวอนุเตออาบ้านป่าจิริยะหอยอัตมาเพียมสมสัวถาเจ้ากาไปกำใจวอเมียนปีย่างวิกำจำพวกมกมวยวิกำกับบังมกมวยตากาวิกำอย่างปีอย่างนี้ใส่เนี่ยโดยมาได้ส้มเอาใส่เนี่ยโดยมาได้ได้ทาวิกำโดยมาได้ได้ให้จุดมกวิกำโดยมาได้ได้ให้ทางกับบังมกในปัญหาเลยกำลังได้ปลวกขังล้ำว่าองค์กรเลยเรียกาเอาเคยท้าจีวรได้เจอวิกำเจอกับสถานนู้คืออาจจะได้กับจีวรได้ตัวอมปีเตียโยบานมกได้ลูกเมียนจีโปสบองสั่งก็ได้ลูกเมียนสลับหายนาลามวยกับเกมจีวจะพอก็ได้สบองก็ได้ซองก็ได้ก็ได้đóประองนุลูกเตออธิษฐานเตอวิกัมขนมหลวงเวียงปรับหลบไทยตกมันจากหลบไทยตีมันมันวิกัมมันมันอธิษฐานมาเลือกปีหลบไทยตื้อไทยตีหลบมวยแล้วมามันมันวิกัมมันมันอธิษฐานตีเตออาบันนิสักยะป้าจะยะแล้วนั่นลูกจองซัวจองวิกัมอธิษฐานลงมันซัวตีปลอดอธิษฐานจะใกล้ซัวตีวันใต้ยังมาน้าคนยืนเลือกหลังได้อธิษฐานได้ฐานเตออธิษฐานเตอวิกัมนี้นี่จำพวกตายพระองค์เจียพิเขาตีไอ้พระองค์เจียสามอะไรมันเมียนติดหน้าได้เตยอธิษฐานเรื่องเตยวิกรรมเลยอันนี้ปลายเปียสามอะไรมวยสั้นไอ้เราสมเปียธาอธิษฐานพระองค์ทางไปโคพระองค์เตรียมให้พระองค์อธิษฐานจีวรเปียอธิษฐานคือlàmไปกาเปียกับเอาเตยขนมกาแล้วกันลองหลบเดียดไรนู้กาเปียตู้ขาบาดปลาจริยะนิสักยะเรื่องลอยซ้ายตุกเอากันลองเดียดไรเตยหายท่าจะได้กับจีวรคือมันบานวิกรรมมันบานอธิษฐานจะเจนชั่วโมงจีโพสบ้องซองอะไรการบาอธิษฐานกับอธิษฐานท้องวิกับท้องเมียนในเปียจอบเนี่ยเนาะเป็นตุกผ่องใต้ขนมตีนี้นี่เยี่ยจมพวกอธิษฐานหนึ่งวิกับนี่เจียสขาบอดมวยเส้นแต่หมดจุ้ยจมลุยขนมสขาบอดปฐมกฐานนี่ได้ปรุปฐมกฐานนี้นี่เยี่ยอมปีการตุกบ้านดอกไงบ้านเลือดตื้อเหมือนบ้านอธิษฐานเจียบ้านมีสักยะปานจริยะหอยมาเหมือนบ้านวิกับก็ประบาดได้มันเราให้วิกับนี่โจร่วมจะมวยเนียหนึ่งสกัดบอดตีมวยนี่ได้แต่สกัดบอดเส้นก็เมียนเปียทางวิกัมนี่ได้บอดแต่เมียนเส้นนู้ตรองสิกเลยท้าบ้าไปเขานาเอาไปเขาแต่ใจวิกัมจีบว่าเอาบ่าววิกัมให้ลุงเนี่ยตัววิกัมลุงเหมือนต้นดอกวิกัมพองให้สลามแต่มันจักขังแล้วหมกยกตัวปลานี่เจียประเภทอาบ้านปลาจริยะตามวิกัมปณะสกัดบอดน้องสลาปานเวทีผมบัวเนี่ยเนาะไอ้อธิษฐานสกัดบอดน้องใจวะตีมวยมาทำกับท่านนี้นี่ยี่ตุกบ้านดอกไงบ้านเลือดเตยอธิษฐานเตยวิกัมปณะแล้วก็องชงหาวิกัมจำพวกมกหน่อไม่วิกัมกับบังมกหน่อไม่วิกัมจำพวกมกอันนั้นเส้นวิกัมกับบังมกเส้นเปียทางวิกัมจำพวกมก
Đôi chia bị khổ ong là mối dâu chỉ vo lại lư ong pi chỉ vo lại dương ở thịt than bàn thì đây là chỉ po bong xong cái đấy dương miền sạp hời là mối dâu ở đây cái chỉ vo một cái nốt cứ lúc bị cắp làm bay tê mua xây từ nạn là tê căn cắp chấm nuột luôn lực mua nạn là tê chấm nuột luôn hai thằng bị cắp nó cứ làm lăng mua xây làm bay ở rồi luôn từ sâu thả bị mắng chay và đắng tỏi hắn bị cặp bề mi nhom cả ná xôm bị cắp nơi chỉ vo ní chấm qua lục mà cha quạt tha bà năng dương mua tha lực mua nạn là tê từ tua nơi chỉ vo nó hái dương rồi luôn ai chỉ vo nó mình mua tha cần lọt lọt hai tê của bán bị cặp hơi hỏi bị cặp đôi chứ này từ con tại tục lạc luôn anh con tại tục bạn bản tay công prà prá công lạc băng ao từ là lời bảo hiên là thích than hiên là prà prá mình bán tê từ ao mà chạm cái đọ bị cặp dần con tay đây lực lang tha bị cặp ní bao chỉ po môi thả ý măng chay vào ràng bảo pi thả ý mà ní chay vào ràng ní pi chỉ đâm ý mà ní chay vào ràng đi từ ní không thì chết miên chết mình xài bảo chết lại ý mắng bảo xài e tàng đôi chỉ po nơi con nó thì tay trong bị cặp chỉ po nó chấm po luôn mà chẳng ỏng là mùi nốt từ như thà e tăng chay vào ràng tỏi hăng bị cặp pè mi nhưng mà nó xong bị cặp nơi chỉ po nu viện nu bị xài cao hạt các bạn ní có bàn ní một tha bị cắp lòng tí chỉ buộc mục hỏi đọ vinh tại cả pra lùng la tại mà chăng chỉ po lại tụi tôi một cái nó bị cắp để cho nó hay nâng luôn dương nâng men dương còn tại miền xếp chui tục lạ của nó tê tay chung bị khâu là cây từ hai mà tây ca pra tây bị khâu lại nhận được tôi bị cắp nó lục đọt xài lục đọ oi lục đọ nó đọ thà ít mắng chay và rắn mày hăng san tạc căng và để phun chạ vì sạch chê hệ vía dạ tha bà chê giang vía cả đầu hệ chê vòn đi rồi bỏ nhông chê vòn đi rồi bỏ nhông lúc châu pra châu lạc bóng châu vơ tam sòng châu vơ đỏ sòng cua tam bà chạy châu rồi tại lục lọ lục này tớp ai pra bàn bà lúc mình bàn đọ tế dương bị cảm lúc con tay rồi chạm tốt nay giờ khá bót và thom mà cái thân còn nọ con tay bà kì mình đọ áo lúc hai hiên dông một bà pra trơ bạn bà chỉ dạ tam giờ khá bót tì bổng buôn lấy số ra bà nó vợ ải nọ giờ khá bót pi nó chọc nè tại đây xây nè tay làm nào tại đây đôi là biết nè và rốt độc nè nên xong bằng cái điểm anh đây phải cặp lòng ti chỉ buông mốc đôi chân này lưng mũi tiết phải cặp ti chỉ buông mốc này đôi chia bị khâu nặng miền chỉ có mua bọc sạ bị khâu mũi tiết mua mứt tạ bị khâu mũi tiết mua tẹt sạ rồi bị khâu bọc sạ nó nằm chỉ có dọc mộc ỏng quỳ chấm puông bị khâu mua mứt tạ hai người dây bị cặp thả ít mắng chay và răng tẹt sạ sạ bị thổi nó bị cặp pè mi chân dây chắc nè chỉ buông một kia nó dây mua nó chỉ buông lúc mua mứt tạ thì tại bài chân dây nhom cả ná xong bị cặp nơi chỉ buông ní chấm puông bị khâu mua tẹt sạ người nào nó sắp bật tham mốc rồi ấy tha chấm puông bị khâu mua mứt tạ việc bị cặp đôi chân một tháng bị cặp chấm puông một này tay vô chung nạn được cây mà thả anh xong còn nó để chăm dần tích tích hàm mốc xây nên tích với nhỉ anh gì mà làm tiết làm bay xong lại cho làm bay chấm puông mốc nó cầm măng mốc cầm môi cho lòng liền anh lấy tiết là chấm puông mốc này tay gì mà làm tiết bị khâu mua bọc sạ mùi pi mua mứt tạ bay mua tay sạ và bị khâu bọc sạ đi dầu chỉ vo từ chấm puông mốc bị khâu mua mứt tạ hơi bị cặp thả ít mang chay và răng tay sạ thịt con nó bị cặp bề mi nhom cái ná xong bị cặp nơi chỉ vo đi chấm puông bị khâu mua tay sạ mà chẳng kỳ lời nào sao một kỳ nó gì nào anh đang hơi một thang bị cặp lòng tí chấm puông một đài rồi ai đọ chỉ vo mình là đọ cứ bị khâu mua mút bị khâu mua mứt tạ nó hay tới đọ rồi đọ từ đọ thả ít mang chay và răng tay sạ thịt con nó xoăn đặc cẳng và đấy phun chạ vía vì sai chê hệ vía giờ tháp ba giờ giang vía cả đâu hết chỉ vo rồi bao bị khâu tay chỉ vo ní chia chỉ vo rồi bao bị khâu một tay sạ lúc mình trang châu pra châu lẻ bong châu vừa sòng cua tám và chay từ châu ní đỏ mà đọ đôi chân từ miền sứt pra miền sứt lẻ bong anh ấy chúng ta bị cáp xây này là nhận lại thángคือbị khâu một mứt tạ bị khâu mứt tạ nó thà ao rồi dương đã bị cáp dương một bò sạ nó dương bị cáp chụp vuông mứt tạ nó tái mình thà cho một mứt tạ nó thà tay sạ nào
ប៉ុន្តែចំពោះមុខតែស័កមុខមិត្តតានេះសូមយល់ច្បាស់ថានេះឈ្មោះថាវិកម្មក្នុងទីចំពោះមុខដែរហើយដកវិញនោះព្រោះភិក្ខុអ្នកពោសៈជាម្ចាស់ជីវរលោកទៅវិកម្មដើម្បីឲ្យរួចចាកទោសរបស់លោកដែលលោកទុកខ្លាចកន្លង10ថ្ងៃនោះវិកម្មចំពោះមុខភិក្ខុពោសៈតែថាអមិតៈតែថាចំពោះភិក្ខុតែស័កទៅវិញឯដកនោះគឺភិក្ខុមិត្តៈនេះត្រូវដកបើដកវិញទៅម្ចាស់ជីវរដើមគឺពោសៈនេះឯងជាអ្នកប្រើឥឡូវតទៅទៀតវិកម្មក្នុងទីកំបាំងមុខវិកម្មក្នុងទីកំបាំងមុខនោះនិយាយថាអ៊ីម៉ាំងចៃវរាំងតយហាំងទាំងមីអ៊ីម៉ាំងចៃវរាំងវិកបណថាយៈទាំងមីខ្ញុំកណាឲ្យចៃវរនេះដើមឲ្យចៃវរនេះដល់លោកម្ចាស់ដើម្បីវិកម្មតាមម្ដងទៀតអ៊ីម៉ាំងចៃវរាំងតយហាំងវិកបណថាយៈទាំងមីអានឹងចេះវិខោឈ្មោះពោសៈមួយវិខោឈ្មោះមិត្តៈមួយវិខោឈ្មោះតែស័កមួយគឺវិខោពោសៈនឹងយកជាពោមកចំពោះមុខវិខោមិត្តៈតែនិយាយថាអ៊ីម៉ាំងចៃវរាំងតយហាំងវិកបណថាយៈទាំងមីខ្ញុំកណាឲ្យជីវរនេះចំពោះលោកម្ចាស់ដើម្បីវិកម្មពាក្យថាប្រើគេពាក្យថាវិកម្មកំបាំងមុខគឺប្រើគេឲ្យវិកម្មប្រើគេឲ្យវិកម្មឲ្យបានវិខោអ្នកមិត្តៈហ្នឹងសួរថាអញ្ចឹងលោកម្ចាស់មានសម្លាញ់ឯណាដែរហ្នឹងមានស្គាល់ណាដែរមិត្តសម្លាញ់ឯណាដែរមិត្តសម្លាញ់របស់ខ្ញុំណាឈ្មោះតេស័កឯនោះអញ្ចឹងបានលោកពោសៈលោកមិត្តៈលោកថាអាហាំងតេសស័កពេជ្រណោទាំងមីខ្ញុំកណាឲ្យដល់តេសស័កដល់តេស័កវិខោនឹងហើយឈ្មោះថាវិកម្មក្នុងទីកំបាំងមុខគឺប្រើគេឲ្យវិកម្មព្រមទាំងដកមកវិញក៏ដោយគឺប្រើគេឲ្យដកដែរអានេះវិកម្មក្នុងទីកំបាំងមុខដូច្នេះដល់ដកវិញគឺវិខោបោស័កនឹងឲ្យមិត្តវិខោនឹងដកហើយមិត្តវិខោដកហ្នឹងទៅដកថាអ៊ីម៉ាំងចៃវរាំងតែស័កពេជ្រណោសន្តកាំងបរិពុញ្ញវាវិស័យជេហិវាយថាបច្ចយ៉ាងវាក៏រហេចៃវរនេះជារបស់ចៃវររបស់តែស័កចូលលោកម្ចាស់ប្រើប្រាស់លះបង់ធ្វើឲ្យសមគួរតាមបច្ច័យចោលនេះឈ្មោះថាវិកម្មក្នុងទីចំពោះមុខវិកម្មក្នុងទីកំបាំងមុខប្រើគេឲ្យដកផងឥឡូវសរុបស្ដីមកពាក្យទាំងពីរនេះវិកម្មក្នុងទីចំពោះមុខគឺវិកម្មដោយខ្លួនឯងចំពោះភិក្ខុណាមួយដល់ដកវិញភិក្ខុដទៃនោះត្រូវដកនេះវិកម្មក្នុងទីចំពោះមុខវិកម្មក្នុងទីកំបាំងមុខគឺប្រើគេឲ្យវិកម្មផងប្រើគេឲ្យដកផងសេចក្តីសម្រេចប៉ុណ្ណេះទេអានេះសូមជ្រាបនៅក្នុងការវិកម្មនេះឥឡូវនេះបញ្ហាឥឡូវខ្ញុំឡើងនិយាយចប់ទៅđâyហ្នឹងវាចប់ប្រយុទ្ធទាំងពីរហើយបងព្រោះព្រះអង្គសួរបញ្ហាខាងដើមនេះហើយខាងក្រោយនេះមានបញ្ហាសួរថាបើដូច្នោះដែលឈ្មោះថាដកវិកម្មម្ចាស់ចៃវរជាអ្នកដកឬអ្នកទទួលដែលជាអ្នកវិកម្មសូមបញ្យល់បាទនេះខ្សែទៅđâyចប់ចាក់ចូលបញ្ហាទី1បាទហើយបាទនេះសូមជ្រាបច្បាស់ទៅវិកម្មចំពោះមុខមួយវិកម្មក្នុងទីកំបាំងមុខមួយវិកម្មក្នុងទីចំពោះមុខវិកម្មដោយខ្លួនឯងប្រើពិកុដតេឲ្យដកវិកម្មក្នុងទីកំបាំងភ្នែកប្រើពិកុដតេឲ្យវិកម្មផងឲ្យដកផងផ្សេងគ្នាប៉ុណ្ណឹងឯងបងអាត្មាភាពសូមសួរនៅបញ្ហាប្រវិន័យដូចយ៉ាងដែលហៅថាញាត7សន្តានហើយគេរាប់ដូចម្លេចចូលលោកគ្រូមេត្តាជួយបញ្យល់ឲ្យបានយល់ចូលចិត្តផងអាត្មាភាពសូមជូនពរបុណ្យកុសលចំពោះលោកគ្រូទាំងពីររូបដែលស្ថិតនៅលើធម្មយាសនៈដ៏ប្រសើរនេះសូមឲ្យលោកគ្រូទាំងពីររូបមានបជនមានអាយុយឺនយូរដើម្បីថិតថេរដើម្បីជាប្រយោជន៍ក្នុងទ្រទ្រង់ពុទ្ធសាសនាសូមអស់លោកអស់ការលួងវាយតទៅឲ្យសូមអស់បរិយាប្រគុណអស់លោកម្ចាស់ញាតិញោមទាំងឡាយទាំងអស់គ្នាសូមអនុមោទនាទ្រទ្រង់នៅពុទ្ធសាសនារបស់ព្រះចិនស្រីឲ្យបានគ្រប់កាលទាំងអស់ឥឡូវខ្ញុំណាដោះស្រាយប្រគេនព្រោះច្បាប់គេនិយាយនោះណាគេថាញាតិ7កណ្ដាលនេះខ្ញុំណានិយាយតាមគេថាសិននឹងច្បាប់គេទៅសេដែរគេថាញាតិ7កណ្ដាលវាខាងលើ3ខាងក្រោម3ខ្លួនឯង1ទៅ7អានឹងច្បាប់អានឹងគេថាទេបងណាមិនមែនច្បាប់ទេគេទៅសេក៏ច្បាប់គេទៅសេដែរគេថាខាងលើ3ខាងក្រោម3ខ្លួនឯង1ទៅ7អានឹងច្បាប់គេទៅសេមិនមែនច្បាប់មែនទេច្បាប់គេទៅសេមែនច្បាប់គេនិយាយមែនមាត់គេនិយាយឯច្បាប់មែនក្នុងអភិនវល័យកាមិននិយាយអញ្ចឹងទេនិយាយ7ទៅលើក៏7ទៅក្រោមក៏7ហើយញាតិ7កណ្ដាលដូចពាក្យថាមេត្តា
ទី1មេត្តានៃមេត្តាមេត្តានៃមេត្តាដល់7តលើដោយយើងនិយាយថាដោយចាំបារាណយើងនិយាយសមហើយថាឪពុកតាទួតតាលួតតាលាជីប៉ាទុំគល់7បាត់ដែរអានោះដូចបារាណយើងថាអញ្ចឹងបើច្បាប់មិននិយាយអញ្ចឹងទេណាមិននិយាយថាឈ្មោះមេត្តាឈ្មោះ3តាឈ្មោះតាទួតតាលួតតាលាជីប៉ាទុំគល់អត់ថាទេតែគេរំអញ្ចឹងមេត្តាលើមេត្តា3តាលើ3តា3តាលើ3តាដល់7ទៅអានឹងហៅថាញាតិ7ម្ដាយហើយទី2មេត្តានៃ3តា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 រហូត7ទៅនឹងមួយខ្សែទៅអានឹងហៅយើង7ម្ដាយដែរមួយមេត្តាមេមិនព្រមនិយាយ3តា3តាលើ3តាមេត្តាលើ3តាមួយខ្សែរហូត7ទៅលើទាំងអស់ហើយនិយាយមេត្តាម្ដងមេត្តានៃមេត្តាមេត្តានៃមេត្តារហូត7ទៅបាន3តានៃមេត្តាគឺតារបស់ម៉ែយើងនេះ3តានៃមេត្តា3តានៃមេត្តារហូត7ទៅអានឹងទៅលើអានឹងហៅញាតិ7ម្ដាយហើយទៅក្រៅវិញមេត្តាយើងកូននៃកូននៃកូនរហូត7ទៅកូន7លើគ្នាទាំងអស់សរុបទៅស្ដីមកអ្នកសរសេរថាខាងលើ3ខាងក្រោម3អានឹងគេសរសេរគេថាទេបើក្នុងអភិនិបត្តិលេខកម្មខ្ញុំបានឃើញច្បាស់ហើយដូច្នេះសូមព្រះអង្គជ្រាបអស់លោកក៏សូមជ្រាបតែយើង7ម្ដាយមិនថារាប់ទៅលើក៏7រាប់ទៅក្រោមក៏7ដូចគ្នាបើក្នុងអភិនិបត្តិលេខកម្មឡើងតពប្រមាណនេះអត់យកតពមកប្រាប់ទេអត់ចាំអានឹងសូមជ្រាបរឿងនឹងមួយខ្ញុំកណាស្មារតីសូមសួរបញ្ហាព្រះវិន័យបើភិក្ខុឆាន់ហើយបានហាមផាត់ហើយក្រោកចាស់អាសនៈអាត្មាសូមសួរថាបើភិក្ខុអ្នកហាមផាត់នោះចង់ឆាន់ទៀតតើត្រូវបប្រតិបត្តិយ៉ាងណាសូមបញ្ជាក់ថានៅក្នុងវត្តនោះបើឥតមានភិក្ខុអ្នកមានអាពាធទេហើយសូមលោកគ្រូសម្ដែងបញ្ជាក់អំពីកិច្ចបប្រតិបត្តិក្នុងសិក្ខាបទនេះការបទនេះព្រះអង្គនិយាយអំពីការហាមភោជននោះបានសេចក្តីថាព្រះអង្គកំពុងឆាន់ភោជន5យ៉ាងភោជន5យ៉ាងគឺបាយនំស្រស់នំក្រៀមត្រីសាច់កំពុងតែឆាន់ដូច្នោះហើយមានជាយុទាយិកាណាមួយយកបាយនំស្រស់នំក្រៀមត្រីសាច់ដូចគ្នាអញ្ចឹងបង្អោនទៅក្នុងហាត់ក្បាលលោកមិនទទួលលោកហាមឃាត់ដោយកាយក្តីដោយវាចាក្តីឈ្មោះថាហាមឃាត់ហើយបើហាមឃាត់អញ្ចឹងដាច់ខាតមកព្រឹកនឹងគ្មានឲ្យឆាន់ស្អីទេឆាន់ប៉ុណ្ណឹងងើបទៅកុំឆាន់ទៀតមួយថ្ងៃលែងឲ្យឆាន់រហូតវាលែងតែរបស់ដែលធ្វើវិន័យកម្មឬវាលែងតែរបស់ដែលជារបស់ភិក្ខុឈឺរបស់ដែលជារបស់ដែលភិក្ខុឈឺនោះនឹងទៅឆាន់បានឥឡូវលោកចង់សួរថាអញ្ចឹងបើហាមភោជនអញ្ចឹងទៅហើយកិច្ចចង់ឆាន់ធ្វើមិនឆាន់បានកិច្ចតែឆាន់បានត្រូវនិយាយអំពីពាក្យថាហាមភោជនពាក្យហាមភោជនមាន5មាន5មុខហ្នឹងគេមានអង្គ5ទី1អសនੰអានឹងពាក្យហាមនិយាយពាក្យហាមសិននឹងនិយាយពាក្យដែលធ្វើឲ្យគួរនៅយ៉ាងម៉េចឲ្យគួរឆាន់បាននោះអសនੰភិក្ខុកំពុងឆាន់1បងឆាន់គឺឆាន់បាយនំស្រស់នំក្រៀមត្រីសាច់នឹងអានឹងជា1 2ភោចនੰបញ្ញាយតិនឹងអានឹងភោជន5យ៉ាងអានឹងភោជន5យ៉ាងអាទី1បងអង្គុយកំពុងឆាន់អាទី2បើឆាន់ភោជន5យ៉ាងនឹងភោចនੰបញ្ញាយតិទី3ថេតោហត្ថបាស័យថេតោស្ថិតនៅក្នុងហត្ថបាអានឹងស្ថិតលើហត្ថបាដែលរបស់គេចូលមកនោះអាទី1ជាអង្គរបស់ភិក្ខុកំពុងឆាន់ទី2គឺទាយៈគេនាំភោជន5យ៉ាងមកហើយទី3ទាយៈនឹងនៅក្នុងហត្ថបាហត្ថបាស័យថេតោអានឹងទាយៈទាយិកាស្ថិតនៅក្នុងហត្ថបានឹងទី3ទី4អភិហារោអភិហារតិទាយៈទាយិកាបង្អោនគឺលើកបន្ទន់ចូលមកហើយភិក្ខុបដិខេបោភិក្ខុហាមឃាត់បឡើយបញ្ញាយតិភិក្ខុហាមឃាត់នេះឈ្មោះថាហាមឃាត់នេះជាលក្ខណៈដើម្បីឲ្យដឹងថាភិក្ខុនោះខុសពេញបន្ទុកហើយអានឹងនិយាយស្មាម្ដងទៀតណាទី1គឺភិក្ខុអង្គុយទី2ទី3ទី4នេះជាថ្ងៃអ្នកដតីទី5ខ្លួនឯងទី1ភិក្ខុគឺភិក្ខុកំពុងឆាន់ហើយទី2អានេះជាអង្គរបស់ទាយៈគេនាំភោជន5យ៉ាងណាមួយមកហើយគេបង្អោនចូលមកឲ្យភិក្ខុជាចូលមកនៅក្នុងអាត្មាគេបង្អោនហើយភិក្ខុនោះហាមគាត់មែនដូច្នេះឈ្មោះថាខុសទាំងអស់ឥឡូវលោកសួរអាខុសអញ្ចឹងហើយនឹងតើធ្វើមិនឆាន់បានលោកចង់ឆាន់នោះបើខុសអញ្ចឹងហើយធ្វើមិនបានបើគ្រប់លក្ខណៈទៅហើយប៉ុន្តែកណាសូមបញ្ជាក់ពាក្យខាងដើមដែលថាកំពុងឆាន់គឺឆាន់បាយនំស្រស់នំក្រៀមត្រីសាច់មែនពាក្យថាបាយវារបស់ដាំនឹងវារឹងបើសិនណាបបមិនមែនទេអានឹងប្រយ័ត្នអត់ខុសវិញដោយភិក្ខុកំពុងឆាន់បាយនំស្រស់នំក្រៀមត្រីសាច់តែពាក្យបាយគឺបាយមែនអញ្
chấp với công sản bò cái do bài nôm slo nôm kiềm tây sai do bằng áo ọt một thà bằng áo đẻ rồi dừng miền sản bài là dừng sản bò anh lên tục na chỉ cái do phô chôn làm giang mồ men cái do một không hạt ba cái bằng áo rồi bị khâu hàm còn men cái lái phù bò lúc dừng miền sản bài dừng sản bò ruồi luồn mình giang tiết dừng sản bài nôm slo nôm kiềm tây sai men tại vì do mất bòไปยันเม็ดบอมีนไตรนะบอสดดิหยิบบอสดแต่มีนไตรมันโซ่หลายปลอกไม้นมสลับนมเกลียมไตรใส่ไปยันบอไตรมาเลยมาลูกชันไม้นมสลับนมเกลียมเม็ดไตรเยอะบอสดบอมไปแล้วยอมมาไปกินขนมหัดบ้านไตรลงมันในตัวลูกหามขอดกาหามขอดเจ้าอดไอ้ได้อดชมถาหามปลุกเราบองเวียนมันโดยเฉลี่ยแต่ชันไอ้บางเอาเราบางหลุดไหลไอ้ไม่ยันเตี้ยลูกกับพงชันใบชันเม็ดนึงไอ้เตี้ยโยเตี้ยก้ายกใบนมสลับนมเกลียมมองเม็ดโชว์ขนมหัดบ้านเม็ดแต่อดบางอ่อนก็โยกันนะส่งมาเกินไปแต่อดบางอ่อนที่โชว์ทั้งนั้นอดชมถาหามไหลหามเจ้าอดชมถาหามตีอันนั้นก็ส่งมาอ่านจีเรียบได้ตีมวยแบบยังชันกับพงชันตีปีใบกีนอมหมกตีใบกีโชว์ขนมหัดบ้านตีบ้วนกีบางอ่อนเจ้ากันยี่โจมาเราโชว์ทั้งนั้นจะเดียดเรื่องในตัวหรือการเดินไหลเห็นร้านส่งมาเกินอดตอนบางอ่อนนี่คือโชว์เดินไหลโดยจลองครูนเมนให้กำลังส่งมาเกินไปรวมสลองลงเกมทาอย่างมาก็ลอยบอกหามเจ้าอดชมท้าหามตีลอยซาคว้าอ่องบางอ่อนอดเลี้ยนบางอ่อนหามก็มันชมท้าหามได้อันนั้นเรื่องหลักละเลยกาได้เกี่ยวบางอ่อนนู่เลยต่อตัวเตียนต้องผู้จนปรามยังแต่ข้างเกี่ยววิ่งใบเปียถักใบน้ำมัดแบบการปีสลัยสาลัยเนาะสลัยสาลัยเลยใบวิสาลัยแบบสลัยซอหนึ่งสลัยสายซอวิธีอันนึงแบบสลัยก็หอมใส่ก็หอมเยอะโบสลัยต่างน้ำสลัยต่างน้ำกังกู้อันนึงแบบปื้อแบบเกาแบบโป้กุยกูถูกโมนึงสั่งไงเราบอกต่างอันนี้เนี่ยเราบอกต่างอันนี้แต่ใบลำอัมพีเราบอกต่างอันนี้หมดหักใบเฮ้ยนุ่มกันเลยปลอกใบนุ่มสลองนุ่มเกลี้ยมใส่ใบได้ลำลอยแบบโทษต่างอันนี้หายแต่ใบจะบอกใบกรอบอะไรใส่ใส่เมียนนะใส่กี่ตัวใบเลยเรามาดูใส่ยังจะนับแพร่มาลองร้องกี่โยมาถือใบลำบานอันนึงมันให้แต่ใบได้ใบเม่นประมาณให้แต่ใบตียมได้พบได้ไปเราแต่ใส่งอบไปจะแล้วกี่โยมาประมวลบกแล้วลำโดยใบได้ปันไปโจรสังไงมาเนี่ยสังไงปลูกคุยน้องอันนู้นโจรน้องมหาพอต่อตัวtiếp gì tí đại kia bằng on phụ chuẩn luôn chấm po tay cả làm về phụ chuẩn làm giàng hỏi bà luôn còn bông chan phụ chuẩn làm mối kiếm on bái biết thành lùm slo lùm riêng còn mà sao phải hẳn sòm rương lùm la lại sloเอาแต่เพิ่มปีมาsao phụ sàiจังmột phần bạc án đấy sơiจังmột phần bạc án đấy từ hai thành lùm bái lùm slo lùm kiêm mình lùm dương là bằng la để kiêm đấy biết thành lùm kiêm lùm tí này phần đại sạch tốt sạch lư cứ kỳ linh sợi ỏi chân mình bên linh sợi đôi bọc hay bọc nó tí linh sợi ỏi chân cầm ỏi sụp xây liên nó ỏi chân nó hay bọc ỏi xích từ chụp phong bà nơi phong tí hai ta sợi lư phong bà thời đông lạ của sạp bệ ấy tư anh quay chia sợi lư đồng ní hai tha nôm kiềm mà dân phàn nôm kiềm cứ phần đại dốc sợi lư này ai bài nôm toàn kiềm tray sạch nó bà thằng on luôn anh nói một tha phụ chôn làm giang lại tiệt dốt nằm một lô tì pí châu nằm ba tì bay bằng on tì buôn on tìตีพระมาโจข้างไปโคไปไงปลอกองพระนี่ข้างไปโคปีข้างอบาสะใบสมมติหามาเลยเธอไม่ไอ้ส่วนเป็นลูกสาวจองชันบอกนะแล้วบ้านจะหามให้เธอไม่ชันบ้านจนเราก็เลยกาเธอเอากลัวไว้ยังบ่มีอันผมเปิดยางตีมวยกับไปอยากกระตังเฮาเต้ไปโคได้หามเลยเฮ้ยเมียนไปโคนามวยได้ไปเฟอกับไปอยากวินได้จะทำมาเลยเฮ้ยกี่ยอมเอาแล้วไปโคชันบ้านไปแล้วแกให้กระตังเฮาเต้đại phải có nô tổ tua làm bay oi kỳ phớ vì nóจะทำoi ôi cha đi tặng cả tăng họ tê anh lưng lực lang bằng oi nạt phớ nó lực lang cái nước bằng oi rồi hạt tháp ba xe cả tăng họ tê nó không hạt tháp ba rồi phút ta vì nia cả tăng họ tê chăn rồi hơi anh lưngจะchăn rồi hay cứ bị khổ tê chăn rồi hơi rồi phút taประมาณเต็นเนี่ยอาสนะลึกอาสนะลึกแต่ตายเยอะอันนั้นกำลังยกไปโคตรหลายชั้นรวยหายห้ามผู้จวนหายแต่มันก่อนเคล้าอาสนะตีเอาไปโคตรหนุ่มเฟื่อไอ้บ้านทางกลอยนู้ท้าอะไรไปตั้งสับยังวุดตั้งไปโคตรหลายมันก่อนเคล้าหนุ่มเฟื่อเอาไอ้ท่าแล้วบอกต้องออนนี่กู้เราลงมาจ้ะ
ឥឡូវស្រុកក្តីមកដើម្បីបញ្ជាក់របស់ទាំងអស់នោះដែលយើងហាមភោជនលួចហើយកាលបើគេយកមកយើងត្រូវទទួលដើម្បីឲ្យភិក្ខុធ្វើវិន័យកម្មឲ្យតែភិក្ខុអ្នកធ្វើនោះគឺភិក្ខុនោះពុទ្ធតាវិន័យកតាំងហោទេអពុទ្ធតាវិន័យភិក្ខុនោះឆាន់រួចហើយពុទ្ធតាវិន័យឆាន់រួចហើយព្រមទាំងមិនទាន់ក្រោកចាស់អាសនៈដែរភិក្ខុដែលជើងខើដូចយើងដែរហាមដែរណាបើលោកមិនទាន់ក្រោកឲ្យយើងមកក្រោកទៅហើយរបស់ណាដែលគេប្រគិនដល់យើងដែលយើងហាមភោជនហើយដល់យើងហាមភោជនហើយយើងទទួលដើម្បីឲ្យភិក្ខុដែលធ្វើវិន័យកម្មឲ្យគឺភិក្ខុដែលហាមភោជនដែរតែលោកនោះមិនទាន់ក្រោកចាស់អាសនៈទេយើងត្រូវយករបស់នោះបង្អោនចូលទៅក្នុងហាត់វ៉ាឲ្យលោកធ្វើវិន័យកម្មឲ្យបានលោកធ្វើវិន័យកម្មឲ្យថាអលៈមេតាំងសព្វាំងមុតតាំងរបស់ទាំងអស់នេះគួរដល់លោកហើយនេះឈ្មោះថាលោកឆាន់បានអានឹងបែបពិបាករននេះណាបងព្រោះយើងហាមភោជនណាយើងចង់ឆាន់ទៀតហ្នឹងគ្រឹះណាស្ទើរតែមានលោកណាជើងខិលហាមភោជនដូចយើងដែរណាហាមដែរតែលោកនោះមិនទាន់ក្រោកចាស់អាសនៈការបើមិនទាន់ក្រោកចាស់អាសនៈយើងយកទទួលវត្ថុបាយនំស្លោះនំក្រៀមណាមួយបង្អោនចូលទៅឲ្យលោកធ្វើវិន័យកម្មឲ្យដូចខ្ញុំបានលើកឡើងខាងដើមនេះទើបរបស់នោះគួរភិក្ខុឆាន់បាននេះមួយយ៉ាងបើរបៀបនេះពិបាករយបងមុខវាអត់ហើយថ្ងៃហ្នឹងចង់ឆាន់ទៀតកុំឆាន់ទៅអត់ហើយបើយកបានមិនទាន់រកជើងភិក្ខុដែលហាមដូចគ្នាដែរគេមិនទាន់ក្រោកនោះបើរបបហ្នឹងពិបាករប៉ុន្តែមួយទៀតគេលោកធូគេលោកមានភិក្ខុអង្គណាឈឺហើយយាយតាបានសក់អវតិកាយកភោជនណាមួយទៅឲ្យភិក្ខុឈឺនោះឯរបស់ខ្សែសល់របស់ភិក្ខុឈឺនោះភិក្ខុអ្នកដែលហាមភោជននេះអាចឆាន់បានថាសូម្បីភិក្ខុអ្នកជំងឺនោះមិនទាន់បានឆាន់ទេជារបស់លោកនៅទាំងស្រាក់មកមែនឲ្យតែចំពោះភិក្ខុឈឺភិក្ខុដែលហាមភោជននេះអាចឆាន់របស់នោះបានដែរអារម្មណ៍អត់ស្រួលស្អីមកវិញភិក្ខុដែលហាមភោជនបានហើយត្រូវឆាន់អតិរតភោជនដែលបានធ្វើវិន័យកម្មហើយមួយរបស់ដែលរបស់ភិក្ខុឈឺមួយបើមិនដែលមែនទេណានៅមុនក៏ដោយឲ្យតែចំពោះភិក្ខុឈឺឈ្មោះថាបានដែរឥឡូវសកម្មបាននេះចាប់ប៉ុណ្ណឹងហើយបងណាឥឡូវលោកគ្រូសួរបញ្ជាក់ឡើងយើងឲ្យចំពោះភិក្ខុដែលហាមដែរណាបានបងលោកគ្រូណាបើភិក្ខុដែលយើងហាមហើយយើងចង់ឲ្យភិក្ខុដទៃដែលលោកអត់ហាមភោជនទេស្រាប់តែឲ្យលោកម្ចាស់ធ្វើឲ្យក្នុងសាលាផងអត់បានទេចូលភិក្ខុហ្នឹងភិក្ខុអ្នកហាមភោជនដែរហាមដែរហើយលោកមិនទាន់ក្រោកអាសនៈផងនឹងបញ្ជាក់ម្លឹងឯងហាមដែរហើយមិនទាន់ក្រោកតែក្រោកដូចតែគ្នាទៅហើយអត់ទេអត់ឲ្យតារាធ្វើការទេបើខុសដូចគ្នាអស់ហើយយើងខុសហើយយើងរកលោកណាដែលខុសដែរតែលោកនោះមិនទាន់ក្រោកចាស់អាសនៈទេយើងឲ្យលោកនោះធ្វើឲ្យនេះបានគួរហៅថាអតិរតភោជនមួយហៅថាអនតិរតភោជនដែលមិនបានធ្វើវិន័យកម្មឥឡូវសម្រាប់ភិក្ខុដែលហាមដែរហើយមិនទាន់ក្រោកណាលោកណាហើយសូមតទៀតអាត្មាភាពសូមគោរពនេតិបកស្រាយព្រះវិន័យដែលអធិប្បាយបកស្រាយវែកញែកដោយលោកគ្រូវិនយាចារ្យគំអ៊ីវនៅពេលនេះចប់តែប៉ុណ្ណេះសូមពុទ្ធបរិស័ទសវនិកជនទាំងឡាយរងចាំតាមដានព្រះសន្តាប់និងស្ដាប់នេតិនេះនៅថ្ងៃក្រោយជាបន្តសូមអនុមោទនាសារអប់រំសុខភាពអំពីជំងឺ Covid-19 តើខ្ញុំអាចធ្វើអ្វីបានខ្លះដើម្បីខ្លួនខ្ញុំនិងការពារការចម្លងជំងឺនេះមានរបៀបដែលអាចធ្វើការប្រុងប្រយ័ត្នជាមុនបានជាច្រើនដែលអ្នកធ្វើបានដើម្បីការពារពីអ្នកជំងឺ Covid-19 អ្នកត្រូវលាងដៃជាញឹកញាប់យ៉ាងហោចណាស់ឲ្យបាន40វិនាទីរក្សាគម្លាតឲ្យបានយ៉ាងតិច2ម៉ែត្រពីមនុស្សដែលក្អកឬកណ្ដាស់និងជៀសវាងយកដៃមកប៉ះពាល់ភ្នែកច្រមុះឬមាត់សូមទូរស័ព្ទទៅកាន់លេខ115ដើម្បីទទួលព័ត៌មានបន្ថែមសូមអរគុណនៅពេលនេះម៉ោង9ព្រឹកម៉ោងនៅក្នុងបន្ទប់ផ្សាយរបស់ស្ថានីយ៍វិទ្យុគល់ទទឹង FM 97.8 MHz ចំណេះដឹងគុណធម៌សន្តិភាពកម្មវិធីស្ត្រីនិងចំណេះដឹងកម្មវិធីស្ត្រីនិងចំណេះដឹង
បង្កើតឡើងក្នុងគោលបំណងដូចតទៅ 1. ដើម្បីឆ្លុះបញ្ចាំងនៅវិភាគទានរបស់ស្ត្រីក្នុងសង្គមខ្មែរ 2. ចូលរួមពង្រឹងនិងពង្រីកចំណេះដឹងតាមរយៈព្រះពុទ្ធសាសនា 3. រួមចំណែកបណ្ដុះនិស្ស័យល្អៗក្នុងសង្គម សូមអនុមោទនាស្ដាប់ដូចតទៅ សាសនារុងរឿងប្រងសាវៈទាំង4ពុកចាំងរួមត្រត្រង់សិក្សារៀនសូត្រកំចាត់ល្ងងសាមគ្គីជ្រងទងពុទ្ធវចនៈរៀនបង្រិយ័តចងចាំទុកបដិបត្តិនាំមុខតាមជាន់ថ្នាក់រក្សាសិលទានព្រមសាមត្ថៈភាវៈប្រចាំងវិបស្សនាបង្ដេញវេធៈជាងមៀងផលអង្គក្តីកង្វល់ក្នុងសង្សារដែលជាលទ្ធផលត្រៃសក្ខាសុខស្ងប់ព្រោះការឃើញធម៌ពិតខ្ញុំបងអនកាយវាចាស់ចិត្តថ្វាយបង្គំចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតន៍ព្រះធម្មរតន៍និងព្រះសង្ឃរតន៍ដែលជារតនៈដ៏ឧត្តមឧត្តមពងពោះលើសលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងសូមបងអនកាយវាចាស់ចិត្តថ្វាយបង្គំចំពោះព្រះសង្ឃសាវកដែលគង់នៅក្នុងសាសនមណ្ឌលបច្ចុប្បន្នសម័យគ្រប់ព្រះអង្គជាទីគោរពសក្ការៈដល់ពងពោះសូមបងអនកាយវាចាស់ចិត្តថ្វាយបង្គំ